Some group can be so low looks rain and inkanya and bump or room chin as lap chitty metray. Some swakum mokaniti your dung rabbit with your chit campuchi. Ja. Tiny nitty your dung rabbit with your campuchi. Some look young at the bat moy mok to be two looks rain inkanya and primer at banchrip. Goose day and pee pnum prerichet drop. Piprota sastracha per watasa. Hi pnum prerichet drop. Tachi chung rook me. Nate is a jaw. តតាអត្តន័យយ៉ាងណាដែលសាស្ត្រាចារ្យប្រវត្តិសាស្ត្រហៅភ្នំព្រះរាជទ្រព្យថាជាជង្រុកមាសនោះសូមអញ្ជើញលោកស្រីនិងកញ្ញានិងប្រិមិត្តតាមដានស្ដាប់និងស្វែងយល់ដោយតទៅឲ្យសាងព្រះចេតិយធំធំនិងមានចម្លាក់លម្អសម្រាប់បញ្ចុះព្រះបរមអធិនិងព្រះអធិនៃព្រះរាជវង្សានុវង្សដោយចាប់សាងបុជនីយដ្ឋាននោះដោយកម្លាំងព្រះរាជទ្រព្យផ្ទាល់ដោយកម្លាំងព្រះរាជទ្រព្យព្រះអង្គផ្ទាល់ទើបសន្មត់ភ្នំព្រះរាជទ្រព្យ មកទល់ពេលនេះភ្នំព្រះរាជទ្រព្យជាបុជនីយដ្ឋានព្រះពុទ្ធសាសនាដ៏ធំសមនឹងការដំកើងថាពុទ្ធសាសនាជាសាសនារបស់រដ្ឋនិងមានព្រះសក្យមុនីចេតិយជាសរីរកធាតុដែលព្រះសមណគោតមព្រះអង្គបានបន្សល់ទុកតរៀងមកលោកសាស្ត្រាចារ្យប្រវត្តិសាស្ត្រសម្បូរមនារាបានរៀបរាប់ថាការឲ្យឈ្មោះភ្នំនេះជាភ្នំព្រះរាជទ្រព្យគឺមានប្រវត្តិនិងគុណតម្លៃខ្ពស់ណាស់សម្រាប់ប្រទេសនេះ ភ្នំព្រះរាជទ្រព្យមាននៅគោលដៅទេសចរជាច្រើនចំណុចនៅលើក្តារព័ត៌មានទេសចរដែលបានដាក់ដោយទីភ្នាក់ងារទេសចរបានបង្ហាញពីផ្លូវដើរដែលមានលក្ខណៈសັບគ្រប់មានជាអានការរៀបរាប់ពីដំណើរចេតិយស្ដេចមួយអង្គទៅមួយអង្គទៀតនាសម័យលង្វែកឧដុង្គព្រមទាំងព្រះរាជវង្សានុវង្សវិហារខ្មែរនានាកន្លែងសក្ការៈបូជានៃអតីតមេតបខ្មែរមានមហិទ្ធិឫទ្ធិគឺតាដំបងដែក ព្រះសក្យមុនីចេតិយកើតមាសនៃសរីរកធាតុព្រះពុទ្ធក៏ដូចជាវិហារចាមអ៊ីម៉ាំសាន់នៅទីនោះជាអាចម្លេះហើយបានជាចង់ចំណាយពេលសិក្សាស្រាវជ្រាវច្បាស់លាស់ពីប្រវត្តិសាស្ត្រនិងកំសាន្តទៀតនោះភ្នំព្រះរាជទ្រព្យមួយនេះអាចត្រូវឲ្យអ្នកទេសចរជាតិក៏ដូចជាអន្តរជាតិហើយណាស់ក៏ប្រើពេលវេលាកន្លះថ្ងៃទៅមួយថ្ងៃដែរយ៉ាងណាមិញគេឃើញជាទូទៅភ្នំព្រះរាជទ្រព្យនេះតាក់ទាញច្រើនបានតែភ្ញៀវទេសចរជាតិប៉
ទេសចរជាតិទាំងនោះទៀតសោតក៏ត្រឹមតែមកទទួលទានអាហារមួយចំនួនទៅវិញទៀតក៏មានន ៅលើកំពស់ភ្នំដ៏វែងឆ្ងាយមានការលក់ដូរភេសជ្ជៈមួយចំនួនដែលកើតចេញពីការរកចំណូលពីអ្នកក្នុងតំបន់នោះតែម្ដងទីកន្លែងមួយចំនួនដែលតម្រូវឲ្យមានការហាមប្រាមមិនឲ្យពាក់មួកនិងពាក់ស្បែកជើងមានមនុស្សមួយចំនួនធំគោរពតាមបើពិនិត្យមើលលើប្រាង្គដែលខ្ពស់បំផុតនៃព្រះចេតិយ៍ដែលដាក់តម្កល់ព្រះអធិធាតរបស់ព្រះសម្មាសម្ពុទ្ធវិញយើងក៏អាចមើលឃើញពីភាពល្អល្អះរបស់ស្នាដៃដ៏ល្អឯករបស់ស្ថាបត្យកម្មខ្មែរសម័យក្រោយមកគឺក្រោយពីមានការជួសជុលឡើងវិញផ្លូវដំណើរនៅក្រោមសក្យមុនីចេតិយ៍មានតម្កល់បដិមាព្រះពុទ្ធតូចតោចំនួន1250អង្គដែលជាតំណាងព្រះអរហន្តព្រះអង្គដែលទ្រង់បំពោះធំជាងគេនៅថ្ងៃដាក់អាយុសង្ខារគេអាចសង្កេតឃើញមានរូបបូជាផ្កាមានដូចជាផ្កាឈូកម្លិះគ្រឿងក្រអូបទៀនធូបជាអាចដែលធ្លាក់រប៉ារប៉ាយក្រោយពីមានការប្រជ្រៀតគ្នាបួងសួងសុំសេចក្តីសុខចេតិយ៍ដែលបានសាងសង់នៅលើកំពូលភ្នំបានคล้ายជានិមិត្តរូបមួយដែលចែងចាំងនៃមលុបព្រះពុទ្ធសាសនាប្រដូចនឹងចំនួនអាណាចក្រខ្មែរនីព្រហ្មញ្ញសាសនាដែលតែងតែកសាងប្រាសាទនៅទីខ្ពស់ដូចជាភ្នំតំណាងឲ្យឋាននៃអតិទេពផងដែរចេតិយ៍ទាំងនោះក្រៅពីចេតិយ៍ព្រះបាទស្រីសូរិយាពរព្រះបាទនរោត្តមព្រះបាទអង្គឌួងព្រះបាទមនីវង្សរួមទាំងព្រះរាជវង្សានុវង្សផ្សេងផ្សេងទៀតដែរបុព្វបុរសមហាក្សត្រខ្មែរព្រះបាទជេដ្ឋាព្រះអង្គច័ន្ទនិងស្ដេចសម័យលង្វែកព្រះបាទច័ន្ទរាជាក៏តម្កល់ចេតិយ៍នៅកំពូលម្ខាងចុងគេនៃជួរភ្នំព្រះរាជទ្រព្យភ្នំព្រះរាជទ្រព្យជាទីឋានប្រវត្តិសាស្ត្រដែលគួរត្រូវបានពិពណ៌នានិងផ្ដល់ប្រយោជន៍បន្ថែមដល់សង្គមលោកសាស្ត្រាចារ្យប្រវត្តិសាស្ត្រសំបូរមនារាគូសបញ្ជាក់បន្ថែមទៀតថាការចារឹកពីចេតិយ៍ដែលសេសសល់នោះមិនទាន់មានសោភ័ណភាពនិងលក្ខណៈគ្រប់គ្រងទេសចរបែបវប្បធម៌ប្រវត្តិសាស្ត្រពេញលេញនោះទេសាវតាប្រវត្តិសាស្ត្របញ្ជាក់ថា
ភ្នំព្រះរាជទ្រព្យគឺជាអតីតរាជធានីនាសតវត្សទី17ពីឆ្នាំ1618ដល់ឆ្នាំ1866នៃព្រះបាទជ័យជេដ្ឋាទី2មានឈ្មោះជារាជធានីថាព្រះបរមរាជវាំងមហានគរឧដុង្គមានជ័យបរិរមឧត្តមរាជនិវេសនដ្ឋានដែលហៅខ្លីថាក្រុងឧដុង្គមានជ័យលុះដល់ឆ្នាំ1866ក្រុងឧដុង្គមានជ័យត្រូវបានបោះបង់ដោយព្រះបាទនរោត្តមក្រោយពីទ្រង់សពព្រះរាជហឫទ័យត្រឡប់មកកសាងរាជធានីចតុមុខមង្គលសាជាថ្មីតាមរដ្ឋបាលភ្នំព្រះរាជទ្រព្យស្ថិតនៅក្នុងឃុំផ្សារដែកនិងឃុំភ្នំបាទស្រុកពញាឮខេត្តកណ្ដាលជាទីកន្លែងដែលមានអ្នកស្រុករស់នៅរាប់សែននាក់និងមានប្រជាពលរដ្ឋមួយចំនួនអាចកសាងជីវភាពបានដោយអាស្រ័យលើភ្នំនេះជាតំបន់ទេសចរណ៍មួយផ្សារភ្ជាប់ជីវិតរបស់ពួកគេលោកសាស្ត្រាចារ្យប្រវត្តិសាស្ត្រមួយរូបទៀតគឺលោកសាស្ត្រាចារ្យវង្សសុធិរាហៅថាគម្រោងការជួសជុលថែរក្សានិងសង្គ្រោះបេតិកភណ្ឌគឺពិតជាមានតម្លៃព្រោះជាការលើកស្ទួយសេដ្ឋកិច្ចពលរដ្ឋនិងប្រទេសស្របពេលដែលយើងអាចពង្រីកវិសាលភាពនៃការយល់ដឹងពីស្នាដៃបុព្វបុរសទៅកាន់មហាជនរួមនិងថែរក្សាកេរដំណែលជាតិព្រះរាជាណាចក្រកម្ពុជាជាប្រទេសដែលមានភាពល្បីរន្ទឺនៃគោលដៅទេសចរអន្តរជាតិកម្ពុជាមាននៅសំណង់សាសនាព្រាហ្មណ៍ដ៏ធំបំផុតដែលជាប់ចំណាត់ថ្នាក់មួយដែរក្នុងចំណោមអច្ឆរិយនិងកញ្ញានិងប្រិមិត្តយកចិត្តទុកដាក់តាមដានស្ដាប់និងស្វែងយល់ពីនីតិរបស់យើងខណៈពេលនេះនាងខ្ញុំនិងក្រុមការងារសូមលំអរកាយជម្រាបលាលោកអ្នកនាងតែត្រឹមប៉ុណ្ណេះសិននាងទីយើងនឹងវិលមកជួបលោកស្រីនាងកញ្ញានិងប្រិមិត្តជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីលើកក្រោយដែលនាំយកនូវអត្ថបទដែលល្អៗផ្ដល់ជាចំណេះដឹងជូនលោកស្រីនាងកញ្ញានិងប្រិមិត្តជ្រាបជាបន្តបន្ទាប់សូមអរគុណ